នៅកោះរ៉ុងជាទីកន្លែងសម្រាកដ៏ល្អឥតខ្ចោះរួមជាមួយនឹងទេសភាពស្រស់ស្អាតបរិយាកាសស្រស់ស្រាយអាចស្រូបយកខ្យល់សមុទ្របរិសុទ្ធល្អសម្រាប់សម្រាកលំហែវិស្មការគ្រួសារនិងការវិនិយោគគម្រោងផ្ទះវីឡាបែបរីសតទីតាំងនៅកោះរ៉ុងសន្លឹមសាងសង់ដំណាក់កាលទី1លើផ្ទៃដី366ហិកតាសំណង់ជាក់ស្ដែងគឺបានបញ្ចប់ជាស្ថាពរដែលមានវីឡាសរុបចំនួន37ផ្ទះដែលមានប្រភេទផ្ទះដូចជា Princess Bungalow, Prince Villa, Queen Villa និងវីឡាដែលធំជាងគេគឺ King Villa ដែលមានឆ្នេរឯកជន និងមានកន្លែងចតអូប័រផ្ទាល់ខ្លួន។ ដើម្បីទទួលបានព័ត៌មានលម្អិតសូម chat ចូល page ទំនាក់ទំនងតាមលេខទូរស័ព្ទឬ link Telegram សូមអរគុណ។